ីហ្នឹងណានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាអាត្មាភាពសូមនមស្ការចំពោះព្រះរតនត្រ័យទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាខ្ញុំព្រះករុណាសូមនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំង2គណៈសម្តេចព្រះសង្ឃនាយកព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមដោយសេចក្តីគោរពកោតក្រែងសូមនមស្ការចំពោះលោកម្ចាស់តាទាំងពីរព្រះអង្គដោយសេចក្តីជ្រះថ្លាធ្វើការរាប់អានចំពោះអវសោគ្រប់ព្រះអង្គចម្រើនពរដល់អាយដំលោកជំទាវអ្នកអង្គញាលោកលោកស្រីប្រិយមិត្តទាំងជិតទាំងឆ្ងាយទាំងក្នុងទាំងក្រៅប្រទេសសូមចម្រើនពរដល់ញាតិញោមនៅប្រទេសអូស្ត្រាលីជាពិសេសញោមអាត្មាពងអមើអាត្មាឡាយវីដេអូហើយនមស្ការចំពោះព្រះអង្គគ្រូគ្រប់ព្រះអង្គដែលនិមន្តគង់ក្នុងនិងក្រៅប្រទេសហើយចម្រើនពរដល់ញាតិញោមម្ចាស់ដើមទានប្រធានដើមបុណ្យដោយថ្ងៃនេះមានសទ្ធាជ្រះថ្លាបានប្រារព្ធពិធីបុណ្យចម្រើនព្រះជន្មជូនចំពោះអ្នកម្ដាយសោមផុនដែលគាត់គម្រប់ខួប70ឆ្នាំនៃញោមសោមផុនកោច្រឡំលោកហ្នឹងហើយឧទ្ទិសកុសលជូនចំពោះបព្វការីជនដែលបានលះលោកនេះទៅកាន់លោកខាងមុខអ្នកផ្ដើមបុណ្យមានលោកឧត្តចន្ទថានិងភរិយាព្រមទាំងបុត្រ
ី2លោកអ៊ុតប៊ុនធឿននិងភរិយាព្រមទាំងបុត្រ3លោកអ៊ុតចន្ទថននិងភរិយាព្រមទាំងបុត្រ4លោកមួនគូនិងភរិយាព្រមទាំងបុត្រទី5អ្នកស្រីមួនស្រីរតនិងស្វាមីព្រមទាំងបុត្រទី6អ្នកស្រីមួនចន្ទធូនិងស្វាមីព្រមទាំងបុត្រ7អ្នកស្រីមួនដាវីនិងស្វាមីព្រមទាំងបុត្រ8អ្នកស្រីមួនដាវ៉ាន់និងស្វាមីព្រមទាំងបុត្រពិធីបុណ្យនេះគឺប្រារព្ធធ្វើនៅគេហដ្ឋាននៅបាសកាសោមផុនស្ថិតនៅភូមិព្រីក្ដួចឃុំត្រពាំងក្រញូងស្រុកត្រាំកក់ខេត្តតកែវផ្លូវចូលវត្តពុទ្ធគិរីអញ្ចឹងឯងញោមអើញោមម្ចាស់បុណ្យនេះគាត់មានកូន8ស្រី4ប្រុស4អញ្ចឹងឯងស្មើជាមួយអាត្មាអាត្មា8ស្រី4ប្រុស4ប៉ុន្តែបងប្អូនអាត្មាមកពិភពលោកមានតែគ្រូសាអាត្មាទេខុសគេបងប្អូនឆ្លោះគ្នាដូចកម្មចដើទី1ស្រីទី2ប្រុស3ស្រី4ប្រុស5ស្រី6ប្រុស7ស្រី8ប្រុសនៅលយអញ្ចឹងវិញឲ្យស្អាតជាងគេតែអាត្មានឹងហើយគេមតាចាចង់ឆ្លក់យបោមិនគាត់ណាលើប៉ណ្ណឹងហើយបានចាក់ទឹកចាក់អីទៅបានដីមិនសូវហុយអីថ្មមកហ្នឹងសួរគេខ្លាចក្រែងច្រឡំពួកម្ដាលមកតនេះម្ដាលមកតនេះញាតញោមហើយដល់តែឃើញផ្លូវទៅវត្តពុទ្ធគិរីអញ្ចឹងមានគេសួរគេសួរថ្មតាមភេកគេសួរថាចុះបើកសាងព្រះច្រើនម្លឹងម្លឹងហើយដាក់ព្រះកដាលថ្ងៃក្ដៅហើយមាននាងនាងខ្លះស្លៀកសពតអាកឆាញតកួននោះទៅឈោអែបអែបព្រះនឹងជួនកាលសពតនឹងខ្ចល់មកមកលើប្រកែកព្រះតើបានបុណ្យឬក៏អាម៉េចដូចគុណគេសួរអាត្មាអញ្ចឹងអាហ្នឹងតសួរនាងកឆាញតកួនតែបើអាសាបោកទឹកវាមិនសូវអីទេសពតមិនសូវបោកទឹកដូចអេះណោមហ៊ូហ្នឹងម៉េចទៅអានេះបើគិតថារឿងបុណ្យវាមួយយ៉ាងបុណ្យកើតចេញពីចិត្តតែបើយើងខ្វះអបច្ចាយនៈការគោរពវាទៅជាបាបអញ្ចឹងទៅដែរហើយយើងទៅប្រផិតប្រភីងក្បែរព្រះអញ្ចឹងបើចង់ថតចង់អីឈួរពីមុខឬចំហៀងកុំឲ្យខ្យល់បក់ត្រូវអីអញ្ចឹងណាយើងថតទៅអាហ្នឹងអត់អីទេមើលទៅវាសំទំនោមភ្នែកញាតហើយដល់ឲ្យយើងស្រីអីឈួរប្របបកាត់បកាត់ជាមួយនឹងព្រះហើយទៅខ្ចូលវៃមកហើពីលើសៃស័កព្រះអីនេះអាហ្នឹងបើគិតទៅរឿងបុណ្យវាមិនបុណ្យទេវាទៅជាបាបទៅវិញហើយបើដាក់ព្រះកដាលថ្ងៃក្ដៅអីចេះពិបាកបន្តិចដែរដោយយើងមិនសូវគោរពអានេះបើយើងនិយាយឲ្យវាចំទៅតែបើយល់ល្អបើអាចកសាងមានឆាត់មួយឆាត់តូចមួយដូចខ្លោះអីចឹងណាដាក់ពីក្រោយមួយអង្គមួយមួយអង្គមួយអញ្ចឹងទៅអានឹងល្អវិញក្រែងយើងទៅជាក់ទៅជុំដល់យើងឲ្យព្រះក្ដៅអញ្ចឹងអញ្ចឹងបានអ្នកស្រុកជាក្ដៅកាហាយប្តីប្រពន្ធឆ្លោះតាគ្នាអាកូនស្ដាប់ម៉ែអាម៉ែស្ដាប់តាតាមស្ដាប់យាយត
តដើមលុយគ្នាចាក់កតុយលេខអីខុសរហូតមកពីយើងដាក់ព្រះឲ្យក្តៅអញ្ចឹងបានជាក្តៅទាំងអស់គ្នាប៉ុន្តែសំខាន់គឺយើងគោរពណាញោមគោរពដែលបើអាចទេមានឆ័ត្រមួយដាក់ពីក្រោយព្រះអង្គអញ្ចឹងទៅអានឹងល្អហើយបើអត់ក៏អត់ទៅអានឹងរឿងរបស់ញាតិញោមទេអាត្មាគាត់ចូលរួមប្រាប់ប៉ុណ្ណឹងយកតបន់ទៅទេហើយផ្ដាំដល់អ្នកថតផងបើព្រះច្រើនអញ្ចឹងរៀងចង្អៀតអញ្ចឹងយើងកុំថតទៅឈោគៀកនោះយើងឈោពីមុខឬក៏ចំហៀងឲ្យឆ្ងាយយើងថតទៅអានឹងល្អមើលជាងនេះប្រាប់កន្លែងនឹងបន្តិចកុំឲ្យថាគេសួរឲ្យមិននិយាយឥឡូវនេះបានមកជួបញាតញោមអ្នកត្រពាំងកញូងសបល់ដូចដើមកញូងស្អាតស្អាតញោមបាយសាពះអីទេទម្លាក់ដៃចុះណានិយាយទៅ25ខែក្រុងមុននោះមុនធ្ងន់អាត្មាមុខអញ្ចឹងសោះបើនៅគេចូលចិត្តមុនហើយវិសុវិញបាត់ចង់អស់ហើយនៅតែឃ្លានមុនអាត្មាបាត់ហ្នឹងមិនមែនខ្លាចអស់លុយទេញោមចម្រើនពូខ្ជិលទេសដែរណាហើយណាមួយទឹកដីខេត្តតកែវយើងប្រទេសញឹកទៅហើយអញ្ចឹងបិទចោលមកញាតញោមស្ដាប់លេងឮថាឯងសឹកបាត់ក៏តាមពិតប្រៃវែងណាបាត់ដំបងអញ្ចឹងទៅអឺស្វាយរៀងអញ្ចឹងទៅពងស្ពឺអញ្ចឹងទៅពងចាមអញ្ចឹងទៅពងធំអញ្ចឹងទៅបើក៏ចេះមិនសូវហ៊ានទៅឯងព្រោះចាក់សាំងអត់គ្រាន់សាមុនទៅដល់ចិត្តទីរួមខេត្ត30ម៉ឺនមន់លើក្រោយអត់ទៅហើយអ្នកមិនដឹងថាលោកនេះរឹកអីម៉េចវិញគេមន់ត្រូវទៅអូលោកនឹងឈួតឲ្យឯងបោកក្បាលលោកប្រើរហូតចឹងឃើញលោកមិនចេះតថ្លៃថាលោកឈួតលោកនឹងមិនចេះល្អូទេចឹងស្អប់តែអារបៀបស៊ីខ្សែលើលោករហូតណាអាត្មាមិនចូលចិត្តទេមែនទេហើយបើអញ្ចឹងគេសួរដេចគុណយកថ្លៃប្រមាណលោកឯណាទៅចេះតថ្លៃស្គួតអញ្ចឹងចាំបាច់សួរស្អីឲ្យតែច្រើនទៅវាស្រួលបាត់ហើយនិយាយបផ្លើបផ្លើអារបៀបនិយាយអញ្ចឹងឯងឲ្យញុំដាក់ឯងក្អកបាន3តង់អញ្ចឹងបានល្អក្អកហ្នឹងវាអញ្ចឹងទេញុំកុំហួស៊ីចេះតែមនលោកអីខ្វះការពិចារណាចឹងអាត្មាមិនមែនអ្នកល្បីទេប្រាប់ទៅហើយហើយក៏មិនអ្នកចេះដែរចេះតែនិយាយហ្នឹងគឺចេះមិនសូវចេះប្រមាណណាបើអ្នកចេះគេមិននិយាយដូចអាត្មាទេគេនិយាយចម្រើនពរញាតញោមជាពុទ្ធបរិស័ទនៅក្នុងវេលាគ្រានេះគឺក៏ណែតែនេះជាណែអានេះគឺជាអានឹងអ្នកចេះគេនិយាយអញ្ចឹងហើយបាទអាត្មាមែនអ្នកចេះទេនឹងប្រាប់ឲ្យដឹងអញ្ចឹងហើយពេញចិត្តក៏មិនបើមិនពេញចិត្តបាច់មិនឡុងចន្ទថាម្ដាយវទេមានតែអ្នកមិនទេវឡុងចន្ទថាវិញវនោះវគាត់ណាជីឡានពីវត្តមកដល់ហ្នឹង6បុណ្យគាត់ណាទេមិនមិនបានទាំងអស់វាជន់ថ្ងៃគ្នាអាត្មាមិនទទួលឆ្នាំទៅឆ្នាំទៅមួយអីមួយថ្ងៃ5 6 7 4 3ឆ្នាំឆ្នាំនេះអត់អស់ហើយ3លែងទទួលឥឡូវបើចង់បានលើកថ្ងៃទៅហើយផ្ដាំវាហើយថាបើចង់បានអាត្មាមិនកំណាញ់ទេរឿងមុន
មិនបដិសេធទេប៉ុន្តែត្រូវឲ្យលោកដាក់ថ្ងៃឲ្យអាហ្នឹងធានាហ្មងធានាថាបានទោះបីជាជន់គ្នាក៏សេរីមកឲ្យបានប៉ុន្តែតាមចិត្តតាមឆ្ងាយហើយបើដាក់ថ្ងៃឲ្យមមន្តអាត្មាមិនងាយទេព្រោះបន់ខ្លះកក់ទុកមួយឆ្នាំឥឡូវខែ5កក់ហើយទៀតកឋិនមិនតាន់ដល់ហងឥឡូវកក់កឋិនហើយ2ទៀតតាន់ចូលវស្សាផងនឹងនិយាយឲ្យវាអស់អញ្ចឹងទៅអាត្មាមិនចេះលាក់បាំងទេនិយាយតែស្មោះត្រង់អញ្ចឹងព្រោះនិយាយល្អគេអាណិតនិយាយការពិតគេស្រឡាញ់បានជាគេស្រឡាញ់អាត្មាមកពីអាត្មានិយាយវាត្រង់មិនសូវចេះលាក់ចេះលៀមមិនសូវចេះគៀងគូមិនសូវចេះប្រម៉ែប្រមូលអត់ចេះទេប្រម៉ែប្រមូលញ៉ែញ៉ៃនឹងអត់ចេះទេតែបើឲ្យយោអាប្រម៉ែប្រមូលមិនសូវទេញោមតែមនុស្សយើងត្រង់ពេកគេស្អប់ប៉ុន្តែស្អប់នោះស្អប់ភាកតិចទេអ្នកស្អប់យើងគឺអាអ្នកខូចនឹងហ្មងស្អប់បើមនុស្សល្អមិនចេះស្អប់ទេចឹងមែនទេញោមរឿងកំណាញ់រឿងទលាយហ្នឹងគឺវាជារឿងធម្មតាទេគេថាទលាយពេកក៏វាមិនកើតរិះពេកក៏វាមិនកើតអញ្ចឹងឲ្យវាល្មមចាយខ្លះធ្វើបន់ខ្លះជូនម៉ែឪខ្លះសង្កហៈខ្លះតង់ទីនខ្លះស៊ីគូខ្លះចាក់កតុយលេខខ្លះនិយាយដើមប្តីខ្លះប្តីវ័យបែកមាត់ខ្លះចឹងហើយសំមុខអ្នកតាពេងកញូចូលចូលអំបានឡងចន្ទថាមកមកស្ដីឲ្យឥតអំពើឯចេះហ៊ានមិនដែរកោតអើយចុះលោកអ៊ូគុំវត្តណាលោកភីក៏ដូចយើងនេះកណាចិត្តនេះណែហើយលោកចៅតកាមែនចៅតកាហើយណែអូបជារះណែមកចៅតកាកណានេះសាមញ្ញដែរណែលោកសាមញ្ញធម្មតាធម្មតាចៅតកាក៏មែនគ្រូសូតក៏មែនតំណែងស្អីក៏គ្មានទេកណាលោកសាមញ្ញសាមញ្ញក៏និយាយដើមគេវាសនុកឥឡូវនេះដោយកូនចៅទាំងអស់គ្នាមានសទ្ធាជ្រះថ្លាបានធ្វើបុណ្យចម្រើនបជនជូនចំពោះលោកយាយម្ចាស់បុណ្យនេះមុខមិនសូវរីកសោះញោមតង់សាយពីថ្ងៃកាលស្រោចទឹកនឹងឲ្យលុយតិចហ្មងមិនសួលមុខមិនសូវរីកសោះអូឈឺហ៎ហើយបើឈឺមិនសម្រានទៅអង្គុយមិនកើតបាច់សាពះទេអង្គុយយោស្រួលចង់ស្ដាប់អាត្មាដេកស្ដាប់ក៏បានកុំឲ្យទៅលក់
អីប្រែដៃប្រែជើងទៅដៃទម្លាក់វិញទៅអត់អីទេដាក់លើភ្លឺចេះមកគ្រាន់ដល់ពេលលោកទេសចប់ទៅមាននំបញ្ចុកមានបបរអីយើងវាសំដុកយូរអីចឹងណាវាស្រួលអីអង្គុយវាស្រួលហ៎តែម្ដែលមើលឃើញអាយដំឡុងចន្ទាអីមើលមុខឲ្យហើយទៅមុខមិនសូវស្រស់ប្រមាណទេញោមតែក៏មកញឹមញឹមស្អាតហ្មងអីអាត្មាក៏ថ្ងៃនេះមានគេហៅថាក្តីអាណិតអសូរចំពោះញោមកុយតារាកំ្លែងដែលកត់តែងតែខលមកសួរសុខទុក្ខអាត្មាលើអាត្មាក៏សូមជូនពរឲ្យញោមបានឆាប់ជាសះស្បើយពីរោគាពីតដោយមានឧបតវៈហេតុរថយន្តបែកកង់បុកមួយដើមឈើមិនគេបង្ហោះប៉ុន្តែបានបារមីខ្លាំងអត់អីប្រមាណទេពីអ្នកនាយក្រិនជូនពរឆាប់ជាសះស្បើយហោះជាឲ្យអីឲ្យខលមកលេងអាត្មាផងព្រោះអាត្មាមកដល់ខ្មែរវិញហើយទៅអូស្ត្រាលីនឹង27ថ្ងៃមកដល់ខ្មែរ3យប់ហើយពូកំអីມັນមកទេជាប់បនគេវាច្រើនអញ្ចឹងត្រូវតែមកអញ្ចឹងណាញោមទៅបានណា27ថ្ងៃហ្នឹងទៅដល់ស្រុកគេហ្នឹងវាម្យ៉ាងស្រុកយើងនេះម្យ៉ាងអញ្ចឹងណាញោមស្រុកយើងសบายជាងស្រុកគេសบายត្រង់ថាយើងមានពេលអង្គុយលេងស៊ីគូមានពេលអង្គុយនិយាយដើមប្តីមានពេលអង្គុយនិយាយដើមលោកមានពេលជុំជុំគ្នាណាត់គ្នាដើរលេងអញ្ចឹងហ៎ហើយបើនិយាយពីរឿងបនវិញស្រុកយើងចង់ធ្វើថ្ងៃណាក៏បានដែរវាស្រួលកន្លែងហ្នឹងតែស្រុកគេបើគិតឲ្យដល់ទៅបនមានអាសៅអាទិត្យទេហើយបើសិនជាលោកអ្នកចេះទេហ្នឹងរំដល់ខែបនហ្នឹងក៏វាចង់ភ្លេចធោអស់ដែរព្រោះវាអត់បនទេវាពិបាកកន្លែងហ្នឹងបន្តិចញោមប៉ុន្តែគាត់ថាគេនោះវាធូរធារប្រាក់ខែគេវាច្រើន4000 5000នោះម្នាក់គាត់ថាបេះផ្លែឈើក៏បានមួយថ្ងៃ130អញ្ចឹងហ្នឹងហ่าមួយថ្ងៃ100អីចឹងទៅតែគាត់ថាបានមកធូរចាយក៏ធូរដែរវាអញ្ចឹងទៅវិញហើយបើចាស់ចាស់ស្រុកយើងមានពេលទៅរកធัวអាច្រើនហើយបើចាស់ចាស់ស្រុកនោះធัวអាក៏ទៅរស់សិលក៏សុំតនេតនេណាត់គ្នាលេងស៊ីគូនឹងម្យ៉ាងម្នាក់បើណាដើម្បីឲ្យសុខភាពល្អដើម្បីឲ្យសុបាយចិត្តក៏ធ្វើអីយើធ្វើទៅប៉ុន្តែគ្មានណាលើសភូមិយើងទេញោមអាត្មាទៅនោះទេបាន3បុណ្យវិញហ្នឹង27ថ្ងៃដូច4ដឹងហ្នឹងបើអាត្មាអត់បានឡាយមួយ4ហើយបើនៅយើងនេះបើហេតុណាប្រឡែងមកថ្ងៃມັນក្រោមពី7ទេបើអាត្មាទទួលប៉ុន្តែរត់អត់រួចទេញោមព្រោះឡូវខ្សោយហើយចាស់ដែរហើយអាត្មានឹងចិត្ត100ដែរហើយនោះលោកកំឡាំងប្រលាំងនឹងក៏មិនសូវខ្លាំងភ្នែកនឹងមើលមិនសូវច្បាស់ទេឃើញយាយម្ចាស់បន់អាយុ70ឯងរៀងព្រាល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 18 19នោះច្បាស់អ៊ំម៉ែភ្នែកឃើញយប៉ៈថ្មិញខ្មៅនេះគំមានអារម្មណ៍មើលនេះឲ្យចង់ក្អួតបន្តិចចង់ផ្កាប់មុខបន្តិចមើល18 19នោះរៀងមានកម្លាំងទេបន្តិច
ណាអញ្ចឹងបានថាឥឡូវវាប្រែប្រួលញោមអើយរត់ទៅឯណាអង្គុយឯហ្នឹងហើយមិនណាមនុស្សនិយាយលេងទៅមុខនិយាយនេះមុខវិចមហូបចំហើយញោមអញ្ចឹងបានថានិយាយលេងក៏មកកែប្រកាន់អញ្ចឹងប្រកាន់ប្រកាន់លោកតាពីក្ដួចអាត្មាមានដឹងអីណាញោមឯងមិនមកហ្នឹងមនុស្សមិនចង់មកហ្នឹងអញ្ចឹងបានថាអវ័យអវ័យវាប្រែប្រួលកាលពីមុននោះកម្លាំងពលាំងយើងហ្នឹងវាចេះតែខ្លាំងចេះអួតទៅអញខ្លាំងណាអញខ្លាំងណាឥឡូវអាខ្លាំងហ្នឹងវាបាត់អស់ហើយមិនដឹងវារត់ទៅឯណាទេកាលពីដើមឡើយបើឆ្លោះជាមួយនរណាជេរ10នាទីអីមិនបាច់ចាំលេបទឹកមាត់ម្ដងក៏បានដែរឥឡូវបើថាជេរចៅអា3ជ្រុងអីអង្គុយដកអង្ហើមចិត្តងាប់បានថែមួយម៉ាត់ទៀតអា3ជ្រុងកលាស់អឺហ្នឹងអញ្ចឹងទេលេងបានខ្លាំងដូចមុនហើយវាខ្សោយញោមពូវាប្រែប្រួលអញ្ចឹងបានភ័យហ្នឹងមានច្រើនញាតញោមប៉ុន្តែអ្នកប្រាជ្ញទាំងឡាយលោកសំដែងតែភ័យហ្នឹងមាន4ទី1ជាតិភ័យភ័យព្រោះកើតអាម៉េចកើតមកភ័យដែរញាតញោមអានេះលើកសាច់ធัวខ្លះកុំឲ្យថាយើងវាមិនចេះធัวជាតិភ័យភ័យព្រោះកើតកើតមកសបាយអាម៉េចក៏ភ័យបើអ្នកមានបញ្ញាតាមពិតកុំកើតល្អជាងញោមពូតកើតមកជាពាក់អង្ការអ៊ូម៉ែឥឡូវនេះអាខ្លះកើតមកឈឺបានមួយឆ្នាំឈឺបាន2ខែឈឺអត់លុយចងកែគេមកមើលកូនមើលកូនជាអ៊ូឈឺទៀតដល់ឲ្យអ៊ូឈឺម៉ែឈឺទៀតសត្វតអ្នកជំងឺទាំងអស់ចឹងបាទអាត្មាចង់បួសស្លាប់មលោកចង់សឹកអាខ្លួនឯងមួយដេកព្រួយអាត្មាបាន2សោកាអោរ៉ាចំបែងអីចេះនិយាយលេងហងជួនដែរវ៉ះអានេះបើតាមពិតចង់បានពន្ធដែរហ្នឹងនិយាយស្មោះត្រង់អញ្ចឹងហ្មងចង់បានដែរហ្នឹងអូឡានជីហើយកង់ក៏ជីហើយអាតេះភ្លើងក៏ជីហើយអាតេះគោក៏ជីហើយយន្តហោះក៏ជីហើយនៅតាមផ្លូវហ្នឹងមិនតន់ជីអញ្ចឹងបាយសើចអីយប៉ិអបអូម៉ាណាសើចឌឺហ្នឹងបានអត់មិនបានដល់2ដល់3ណាឡូណាដល់អញ្ចឹងទៅយើងមានបញ្ញាអ្នកមានបញ្ញាតាមពិតអញ្ចឹងបានជាព្រះអរិយៈទាំងឡាយលោកមិនចង់កើតទេកើតមកមិនស្រួលទេណាញោមកើតមកហើយពិបាកណាស់ពិបាកតណាឥឡូវញោមពិចារណាបន្តិចកើតមកហើយវាមិនមែនជាណាឥឡូវអាត្មាសួរគាត់ម្នាក់គាត់មានកូនណាអាត្មាសួរមើលកូនពូឯងហ្នឹងអញ្ចឹងមុំបានចេះដើរប៉ុណ្ណឹង2ឆ្នាំណាអស់ប្រហែលប្រមាណណាគាត់ថាបានក្រោមពី20លានហ្នឹងអាហ្នឹងយ៉ាងសង្ខេបគាត់ថាវាម្នាក់ណាគាត់ថាអញ្ចឹងចុះឈឺនេះឈឺនោះញាតញោមគិតមើលមុំកូនបានចេះដើរបានស្រួលអាហ្នឹងម្នាក់ហើយចុះ8នាក់នេះអញ្ចឹងបានម៉ែអ៊ូអាត្មាគាត់ពិបាកត្រូវអាកូន8ហ្នឹងមើលពិបាកណាអាត្មានេះមនុស្សដូចថាអើចាស់ចិត្តចាស់កំណត់ជាងគេអញ្ចឹងណាគិតពិចារណាវិញឆ្ងាយណាស់ញោមអើយតាមពិតបើនៅប្រសក់វិញ
ធ្វើគ្រូបរៀនມັນក្រោមពី5 6ឆ្នាំហើយទេបើសិនជានៅវសក់វិញពួកការអាត្មានៅរៀនចង់ធ្វើគ្រូប៉ុន្តែហើយអត់លុយរៀនទៅមិនរួចម៉ែយពៈគេអោឈឺផងទៅអត់រួចបដោខ្ជិលដោទៅនៅបួសរាល់ថ្ងៃហ្នឹងទៅនឹងអញ្ចឹងទៅពិចារណាយខ្ជិលធ្វើបាបម៉ែអើព្រោះឃើញគេខ្លះហ្នឹងរៀនបានចេះបានដឹងបានប្រាក់ខែមានតាន់បានចំម៉ែទៅសង្គ្រោះមីអូនវាធ្វើបងើ5000ដុល្លារម៉ែនេះនៅចងការគេនៅលក់ដីបន្តិចធ្វើខ្សែបន្តិចសងគេអានោះបានប្រាក់ខែចំនៅប្រពន្ធវាមានបានជួយម៉ែជួយឪណាអាកន្លែងហ្នឹងដែរថាអាត្មាខ្លាចណាកន្លែងហ្នឹងញាតិញោមណាអញ្ចឹងបានថាកូនម្នាក់វ័យយ៉ាងសង្ខេប5ដល់10លានទៅ20អាហ្នឹងយ៉ាងសង្ខេបបងបានចេះដើរចាស់8នាក់អាហ្នឹងគាត់ថាថ្លៃឈឺទេអីនៅខោអាវទៀតអីនៅគ្រឿងអលង្ការទៀតអីនៅរបស់ប្រើប្រាស់ដូចជាម៉ូតូដូចជាអីទៀតມັນតិចមើលណាគិតដល់ដល់ទៅណាអីចាំកូនប៉ុណ្ណឹងហើយបើវាដឹងគុណក្រាន់ប៉ះវាមិនដឹងគុណជ្រូកពុលសុតញោមវាទៅយ៉ាប់មែនទែនទៅទៀតអញ្ចឹងកើតមកនេះអ្នកប្រាជ្ញទាំងឡាយលោកឲ្យភ័យទៅកើតមកហើយមែនវេទនាតែខ្លួនឯងនាំឲ្យម៉ែឲ្យវេទនាដែរអាខ្លះគាត់ណកើតមកមិនតាន់ដើរស្រួលបួលហ្នឹងឈឺម៉ែឪស្រឡាញ់កូនមើលថែមើលថែអស់លុយលក់ដីលក់ផ្ទះលក់កោគាត់ណមើលកូនជាអស់អាលីងអីមិនជាស្រួលទៀតងាប់បាត់ទៅទៀតអាហ្នឹងភ័យមែនទែនទេញោមភ័យណាភ័យតលមែនទែនជាតិភ័យនឹងភ័យព្រោះកើតមកភ័យណាភ័យសពភ័យគ្រប់កើតមកហើយចេះដឹងពេកក៏ភ័យល្ងងពេកក៏ភ័យកើតជាមនុស្សហើយរោគស៊ីមានពេកក៏ភ័យដល់អត់អីស៊ីសោះក៏ភ័យអត់មានដើមទុនភ័យទៀតទៅចងការរត់តែមិនមែនរត់ទេចងការអង្គការឯកជនចងការចុះចងការឡើងរោគស៊ីចំណាញ់ទៅអត់សូវភ័យដល់ខាតភ័យមានម្នាក់នោះខ្ចីចុះខ្ចីឡើងខ្ចី3ស្ថាប័នអត់លុយសងលក់ប្រូចរត់ចោលស្រុកអស់ហើយឯតទាខ្ចល់ហើយគេបង្ហោះនោះយប៉ែមួយណាទេទៅចងការគេនិយាយល្អដល់ពេលគេទៅទាទាញសក្បတ်ហើយកំណត់អន់ជួយយេះយាយនេះមុខដូចអ្នកម្ដុំហ្នឹងសង្ស័យអីនេះហ៎អឺការទៅខ្ចីគេថាស្អូនអូនអើយនេះប្លង់ដីអូននេះមាននេះជាសាក់សីខ្ចីអូនឯងមកភីលៀនមានមេដីជាសាក់សីបើសិនជាខ្ចីដល់ខែមិនសងអូនឯងសុំឲ្យមេដីបលាយអូនឯងចុះងាប់ឲ្យអាម្ចាស់លុយងាប់ទៅវិញអេអង្កាលទៅខ្ចីគេនិយាយល្អអ៊ំម៉ានិយាយលួងលោមគេទន់ចិត្តស្ដោកដល់ពេលគេទៅទីអាកបတ်កចែទាញមកមិនឯងចង់ងល់ចង់រស់ហ្អែងហាហាហាវាទៅឲ្យចេះទៅវិញញោមមកដូចយាយម៉ាអ្នកហ្នឹងសង្ស័យយាយមួយនេះហ៎មិនស្រួលហើយសក់មើលឲ្យលាបទៅខ្មៅទៅពីលើឬគល់សជីពងរួមលាបថែមណាណាយាយទៅតាំងជូតទឹកភ្នែកទឹកសបោអីណាយាយពេលថ្មិញមិនដូចដៃអុយណុកថ្មិញស្អាតអើយស្អាតដឹងប្រពន្ធតាណានេះប្តីនៅឯណាយាយ
យេអឺម៉ូនអត់មានតាទេមើលឯងស្ដៀងភ្នែកមកមហៀងទេតែចង់អូសកាឡាទៅមិនរួយទេសុកចិត្តបកាច់មួនោបហ្មងណាអើយចឹងទី1ហ្នឹងជាតិភ័យណាញោមភ័យព្រោះកើតទី2ជារាភ័យភ័យព្រោះចាស់ណែអាកើតមកហ្នឹងភ័យល្មមទេណាដល់តែពេលចាស់ហ្នឹងរត់តែភ័យបដាបដាអញសំណាចាស់អញ្ចឹងសោះវិញណែអញ្ចឹងបានអ្នកមានលុយគេអត់ចង់ចាស់ណាញោមបែបបានគេមិនចង់ចាស់គេចូលទៅអាកន្លែងអ៊ុតអាកន្លែងទាញនោះណាឧបមាតាស្បែករៀងជ្រួញដូចយាយនឹងអញ្ចឹងគួយចាប់ទាញហើយឡងតង់ខ្មើតមកហើយបើថាសក់ហ្នឹងមិនស្អាតទេគួយចាប់ទាញហើយឡើងគោះក្បាលអស់ហើយទាញឲ្យវាត្រង់អាខ្លះទាញចុះទាញឡើងឡើងហុយដាក់សាំងដាំបន្តិចទៅឆេះស្អាតចេះហ្មងឃើញទេអើខ្លះទៀតហ្នឹងដល់អាចាស់នោះយមោះវាមិនស្អាតឲ្យគេអ៊ុតឲ្យគេទាញឲ្យគេបុកគេរុកស្គៀលឡើងឈាមបាក់ខ្លាក់ទាំងអស់ចោះឡងចោះឡងស្អុយយមោះងាប់ដូចថ្មនេះយមោះ original ស្អាតអូម៉ែញោមឲ្យបុលដូចព្រីងទុំដើមឆ្នាំនិយាយទៅញោម2ថ្ងៃថ្ងៃនេះហ្នឹងមានតន់ងូតទឹកឯណាមកពីអូស្ត្រាលី3យប់ហើយម៉ែអើយកូនមកពីអូស្ត្រាលី3យប់ហើយងូតទឹកបានតែម្ដងវាល្ងាអាណាងូតមិនមើលវាល្ងាណាយោមយោអត់ទៅមិនងូតទឹកលោកថ្ងៃហ្នឹងដឹងម៉េចហ្នឹងបើខ្យល់ម្លឹងម្លឹងសង្ស័យឆាចោលទៀតហ្នឹងស្រួលជិលលុបទៅមុខដល់ថ្មិញនៅយើងប្រងឲ្យស្អាតបាច់ងូតញឹកក៏ស្អាតខ្ញុំជឿអញ្ចឹងមែនណាអញ្ចឹងទី2ភ័យព្រោះចាស់ឲ្យតែចាស់ហើយភ័យហើយណាភ័យទី3ព្យាធិភយៈភ័យព្រោះឈឺដល់តែឈឺណាអានឹងរត់តែភ័យមែនតេនណាញោមគ្មានពីណាចង់ឈឺទេក្នុងលោកនេះរាល់ថ្ងៃនេះរោគស៊ីមានបានលុយកាក់ប្រាក់កាសមិនចេះខ្វះតែឈឺនឹងឲ្យតែកន្លែងណាប៉ាកែពេតណាប៉ាកែអស់ប្រមាណក៏អស់ទៅជៀសវាងទៅអត់លុយមើលទេសុកចិត្តដេកស្លាប់តែបើអ្នកមានមិនព្រមស្លាប់ដាច់ខាតចង់គេថាខូចពោះវៀនកាត់ពោះវៀនស្អុយចោលដូរពោះវៀនទៀតគេថាខូចថ្លើមដូរទាំងថ្លើមទៀតគេថាខូចបេះដូងដូរទាំងបេះដូងទៀតអស់ប្រមាណ10000ដុល្លារប្រមាណ400000ដុល្លារអត់ខ្វល់ឲ្យទៅរស់ទីបំផុតដូរចុះដូរឡើងដូរប៉ះថ្លើមជ្រូកងាប់អាដែលញោមពូវាអត់មានថ្លើមនុំដូរចុះដូរឡើងដាក់បេះដូងសុបនិមិត្តបេះដូងជាន់ចុះឡើងចុះឡើងវាក្តៅឲ្យលួយងាប់ដុតអាដែលអាដែលអញ្ចឹងអ្នកមានក្តីអ្នកក្រក្តីពៀលក្តីបណ្ឌិតក្តីគ្មានអ្នកណាមិនឈឺទេដល់ហើយទៅសូមបីទៅវិជ្ជបណ្ឌិតគ្រូពេទ្យដល់ពូកែចុងក្រោយឈឺដូចគ្នាបាទអាត្មាចេះឆ្ងល់ពេកគាត់អាគេឈឺគាត់ចាក់គេចុះបើគាត់ឈឺបានអាណាចាក់ញោមមានដឹងទេសង្ស័យបូមថ្នាំខ្លួនឯងចាក់ខ្លួនឯងនេះមិនស្រួលណាអញ្ចឹងឈឺនេះគ្មានអាណាចង់ទេញោម
បាលីលោកសំដែងថាព្យាធិសមោរិបុសត្រូវអវ័យឲ្យស្មើនឹងសត្រូវគឺជំងឺនេះមិនមានទេគេថាចេះមិនឈ្នះចង់ត្រង់មិនឈ្នះតល់កល់មិនឈ្នះគិតរឹតមិនឈ្នះរោគគ្មានអីខ្លាំងជាងរោគរោគគៀព្យាធិតើវារឹតហើយមុខបាច់មើលទេដោយអាជំងឺគេថាប្រកាំងឯហ្នឹងឈឺដល់ប្រកាច់អីវិញនោះមានល្មមទេអញ្ចឹងឈឺគ្មានអាណាចង់ទេតែឈឺហើយភ័យហើយទាំងគេទាំងអាត្មាឯងសិភ័យទី4មរណៈភយៈភ័យភ័យព្រោះស្លាប់អាអ្នកស្លាប់ហ្នឹងគាត់លែងភ័យព្រោះដាច់ខ្យល់ទៅហើយភ័យភ័យអាអ្នកមិនតាន់ស្លាប់នេះបើមិនតាន់ឈឺមិនតាន់ភ័យទេអញ្ចឹងមែនទេញោមឲ្យតែឈឺដាក់បាយលែងចូលបតោកសរុង3កផ្លោកអីអីនៅមិនតាន់អីទៀតហ្នឹងអញឲ្យអញដឹងអីមិនទេអញឲ្យអញលុយអញនៅច្រើនណាលុយអញគេយកពាក់ច្រើនណាលុយអញហើយដីអញអាត្រូវប៉ាន់ជាប់ផ្លូវជាតិហ្នឹង2 3កន្លែងដឹងអីមិនទេអញឲ្យអញអញឲ្យអញបើអញជាស្លាប់មិនដែរឥឡូវលក់ហើយយកលុយប្រកេនឡុងចានថាឲ្យអស់រកអញឲ្យអញអត់ប្រកេនឯងដល់ប្រកេន10000ខ្មែរណាជាភ័យហ៎ហើយស្លាប់ហ្នឹងអាមិនតាន់ឈឺហ្នឹងអត់តាន់នឹកឃើញចាំមើលដល់ឈឺបានសពបានគ្រប់ហើយយដូនយតាអើយកងម៉ាណអីណាឯនេះជួយឲ្យម៉ែកូនចៅបានជាសះស្បើយទៅឲ្យតែជាភ្លាមសង្កទានមកព្រឹកភ្លាមតាមពិតលោករស់អាកន្លែងហ្នឹងដែរតាអរគុណឲ្យដូនតាអញ្ចឹងដូនតាមេត្តាកាច់ឲ្យបានច្រើនបន្តិចទៅដូនតាអើយខែគេបន់ត្រូវសង្កទានញឹកបានទេបានសោតញឹកបានបច្ច័យ4ចាយខ្លះហើយបើដូនតាមជួយគ្នាអញ្ចឹងលោកបានមិនណាអ្នកងាប់មុនគេលោកហ្នឹងហ្មងពួកលោករាល់ថ្ងៃរស់សារខ្មោចរស់សារសង្កទានហ្នឹងមិនមែនបន់អីទេប៉ុន្តែបើដាច់ខ្យល់ទៅអនិច្ចាវត្តសង្ខារាឧបតវយតាមិនោះបាន30000រៀលអចរិងវត្តយ៉ាងកាយយោ15000រៀលអាហ្នឹងវាអញ្ចឹងអីដល់ឯងគ្មានណាដាច់ខ្យល់សំទៅអនិច្ចាមួយអាណាអនិច្ចាមួយគូអញ្ចឹងមែនទេយប៉ែយាយកប៉ែឡោមធំហៀនអង្គុយមុខអាត្មាទៀតធ្វើដូចកំមុំយាយបានបាត់បាល់ហ៎យើងបែកទៅណានៅហ្នឹងអាត្មានិយាយលេងយាយឯងស្អាតជាងគេមករោងហ្នឹងបើមុខមើលមុខហើយមុខដូចពពោទេវីអញ្ចឹងណាហើយមើលសក់ខ្មៅហើយបើថ្មិញវិញបាច់ញញឯលោកអាយដូចដៃថែបអ៊ីតាលីម៉ាក់វីហើយអាញឹមមើលសិទ្ធផែនទីពិភពលោកទីមុខអើយសបាយចិត្តបានជួបយាយតាពាំងកញូងនេះមកសបាយចិត្តត្រេកអររីករាយបានជួបញោមម្ដុំនេះអាត្មាដូចមិនដែលបានមកនេះទេមែនទេដែលបានមកទេអត់ដែលទេប៉ុន្តែមកជួផ្លូវហ្នឹងដូចមានអ្នកមន្តដែរតែដូចអត់បានមកជួផ្លូវមកហ្នឹងនិយាយត្រង់ញោមតាបើអាត្មាដាក់ងាយឲ្យគឺ 100% ហើយបើមិនបានជៀសវាងតាវិឆ្ងាយបើថាចិត្តអាហ្នឹងបានអញ្ចឹងហើយប៉ុនគេទី3ថ្ងៃនេះទេស3ប៉ុនប៉ុន្តែប៉ុនទី3គេលើកទៅទេស្អែកវិញហើយស្អែកហ្នឹងអាត្មាទៅជួបហៀណូនៅឃ្វីងសឡែនចម្រើនពួរដល់ញោមម៉ែញោមអ៊ៅនៅមែលប៊នផង
ឥឡូវនេះពូណូពូណូនៅឃ្វីនសលែនហ្នឹងគាត់មកដល់ខ្មែរហើយគាត់ទេមកអាត្មាមុនទេសហ្នឹងអីអាត្មាស្អែកហ្នឹងឡើងទៅបាត់ដំបងទៅទេសនានៅស្រុកបណ្ណន់ហ្នឹងគឺទៅជួបគាត់នៅភ្នំពេញសំណេះសំណាលមួយគាត់បានទ្រុះហើយបានអាត្មាហោះទៅបាត់ដំបងនឹងប្រាប់ញោមម៉ែញោមអ៊ុយឲ្យដឹងជាព័ត៌មានព្រោះញោមអាត្មានៅអូស្ត្រាលីហ្នឹងគាត់មានកូនបកើត2ហើយអាត្មានឹងមួយទៀត3អញ្ចឹងកូនគាត់ចេញពីពោះហ្នឹងសត្វតែ3ក្រាស់40ជាងអស់ហើយអញ្ចឹងកូនពៅអាត្មាហើយផ្ទះគាត់ហ្នឹងបើលក់បានប្រហែល2លានដុល្លារហើយឡានគាត់2ហើយគាត់អាយុ6អាយុ7ហើយអញ្ចឹងផ្ទះហ្នឹងឡានហ្នឹងអនាគតរបស់អាត្មាទេអញ្ចឹងអាត្មាឡោមគាត់ឲ្យហើយអាហាមបើអាត្មាកូនពៅអញ្ចឹងណាញោមហើយកាលដែលទៅហ្នឹងគាត់ជូនដើរលេងញោមឯងគាត់ស្រឡាញ់លោកកូនគាត់ហ្នឹងគាត់ជូនដើរលេងគាត់ទៅអាត្មាទៅ27ថ្ងៃនៅវត្ត3ថ្ងៃក្រៅពីហ្នឹងគាត់ជូនទៅដើរលេងដូចរដ្ឋស៊ីដនីក្រុងស៊ីដនីទៅឃ្លីងសេវិនទៅឃ្លីងសលុកអីអាសាសាឡែនហ្នឹងឃ្វីងសាឡែនហ្នឹងហើយនឹងមែលប៊នហ្នឹងអូតាមមាត់សមុទ្រតាមនេះតាមនោះឡានបើកជូនលោកកូនមិនខ្លាចការនឿយហត់សាច់គោទិញម្ដង15ដុល្លារគីឡូដាក់ក្នុងទូទឹកកកហើយសាច់គោគេនោះឆ្ងាញ់ណាស់សាច់គោនោះ1គីឡូយើង10គីឡូគេមិនដូរទេឆ្ងាញ់បាទអាត្មាមានបានឯណាដល់ឡាបានប្រហុកឯណាស្គុយដល់អញ្ចឹងញោមគាត់សើចដែរលោកកូនឯងខំទិញសាច់គោត្រៀមទុកទៅឆានប្រហុកថៃគាត់ទិញមក2 3គីឡូអញ្ចាំហើយពីអ្នកអ៊ូនឹងតួបដ ாய் ទៅញោមហើយបានស្វាយបានអីអ្នកលក់ស្វាយញោមអ្នកលក់ស្វាយនៅមែលប៊នហ្នឹងទៅពីតនីអង្គរជ័យនេះទៅណានិយាយខ្មែរទាំងអស់ទៅដល់ថ្វាយអង្គមសុំថតសុំអីទៅប្រគេនស្វាយប្រគេនអីទៅឆាន់ទៅបានរស់ទាល់ថ្ងៃនេះទៅហ្នឹងព្រោះមនុស្សក្បាលរឹងតើណាក៏រស់ស្វាយដែរបើរស់បានមិនសុខចិត្តរស់តបានបានស្វាយមែនញោមចលក់មំហឹងដល់ធម្មានេះមិញញោមមានចាំទេដល់ស្វាយហ៎ទៅអត់មានចាំអីសោះអញ្ចឹងនេះអត់មានជួយនឹកគ្នាទៅដល់អាស្វាយខ្ចីប្រហុកចាំណាស្គុយនិយាយដល់អាកន្លែងមេតិកាទី4មរណភយៈភ័យព្រោះស្លាប់អាស្លាប់ហ្នឹងមិនសូវភ័យទេដល់អាឈឺភ័យល្មងភ័យខ្លាចដែរបណ្ណត្រូវដឹងតែភ័យយ៉ាងណាក៏គេចមិនផុតជៀសមិនរួចដែរអញ្ចឹងចម្រើនពរដល់ញោមសោមផុនផងញោមពិចារណាទៅថាអារឿងចម្រើនបច្ចុប្បន្ននេះយើងធ្វើវាបានខ្លះមិនបានខ្លះជួនកាលវាបានទាំងពីរវាបានទាំងបច្ចុប្បន្ននេះមួយបានទាំងប្រលោកនេះមួយជួនកាលបានបច្ចុប្បន្នមិនបានតែទៅបានប្រលោកទៅវិញអានេះវាអាចចេះបច្ចុប្បន្នមិនបានទៅបានប្រលោកទៅវិញនេះយ៉ាងម៉េចជួនកាលអ្នកខ្លះគេនិមន្តប្រសង់មកចម្រើនព្រះបរិត្តសូត្រធម៌ឲ្យម្ដាយគេអាយុវែងប៉ុន្តែមកដឹងអាយុវែងយ៉ាងម៉េចបើគាត់ដើរមិនកើតអង្គុយមិនកើតដេកទៅលើប៉ាអ៊ីនឹងហើយចង់ឲ្យបានប្រមាណឥឡូវជួនកាលដោយអំណាចចិត្តគាត់វាស្មោះសរបរិសុទ្ធជ្រះថ្លានឹងព្រះធម៌
មួយទៀតគាត់គឺជាអ្នកមាននៅគេហៅថាប្រព្រឹត្តអំពើល្អរក្សានៅកុសលកម្មបទទាំង10រក្សាសីល8ក្តីសីល5ក្តីស្អាតបាតបរិសុទ្ធជួនកាលចម្រើនបជនឲ្យគាត់វាខ្លីបច្ចុប្បន្នព្រោះគាត់វាទរុនតរិយហើយតែដល់វែងវែងបរៈលោកដោយអំណាចធម្មោអោសថោបធោជាអសុទ្ធយើងជ្រះថ្លាចំពោះគុណបរតនៈត្រៃទាំង3មានប្រពុតប្រធោប្រសងផងស្លាប់ពីមនុស្សនេះណោទៅកើតទេវតាណោវាវែងវែងនៅទៅនោះដូចធម្មិកឧបាសកអញ្ចឹងគាត់ដេកអង្គុយស្ដាប់ធម៌កើតណាបើមនុស្សឈឺលោកសោធោសោតមិនតាន់ជាប់ផងគាត់វាអារម្មណ៍គាត់វាផ្ដោតទៅលើកសែធัวដែលប្រសងស្វាតជាយនោះនាងទេពធីតាបរិជរតមកទទួលអីលោកក៏មើលមិនឃើញកូនចៅក៏មើលមិនឃើញអាចារ្យក៏មើលមិនឃើញមានតែគាត់ម្នាក់ឯងមើលឃើញមើលឃើញទេវតាមកទទួលបណ្ដោយមកទទួលគាត់ទាំងគាត់មិនតាន់ដាច់ខ្យល់ហ្នឹងមកទទួលបក់ដៃដល់ហើយមកមកឲ្យឡើងរាជរដ្ឋទៅកោតឋានសួគ៌ព្រោះគេហ្នឹងកូនចៅគេមកទទួលមេរបស់គេដែលនៅមនុស្សនេះត្រូវដាច់ខ្យល់ទៅត្រូវទៅកោតទេវតាសាប្រកាសស្រែកផ្លត់មកថាឈប់ប៉ណ្ណគាត់និយាយមិនអស់ណានិយាយតែឈប់តែប៉ុណ្ណឹងលោកស្មានតែឲ្យលោកឈប់សោតលោកទៅវត្តអស់ទៅដល់តែពេលគាត់ដឹងខ្លួនឡើងគាត់សួរលោកកូនថាចុះម៉េចលោកទៅណាអស់ហើយកូនឆ្លើយប្រាប់ថាលោកកំពុងអសោតសពអោប្រាប់ថាឈប់អញ្ចឹងលោកក៏ឈប់ទៅហើយមិនទៅវត្តអស់ទៅបានអោបកស្រាយថាអោប្រាប់ថាឈប់នឹងឈប់មិនមែនឲ្យលោកឈប់សោតទេមិញនឹងនាងទេពធីតាហ្នឹងគេបោះរាជរថមកទទួលអោទៅកៅឋានសួគ៌គណេញាតិញោមគណេប៉ុន្តែអោថាឈប់នឹងឈប់សិនចាំស្ដាប់ធัวជាប់សិនណែវាអីចេះអញ្ចឹងគាត់នឹងចម្រើនបជនសោតដែរប៉ុន្តែមិនវែងបច្ចុប្បន្ននេះណាប្រកាសឈឺពេកទៅហើយអញ្ចឹងគាត់ទៅវែងវែងបរៈលោកឯនោះអញ្ចឹងចម្រើនបជនខ្លះហ្នឹងអ្នកខ្លះចម្រើនបជនហើយបានមួយអាទិត្យស្លាប់ខ្លះទៀតមួយខែខ្លះទៀត3ខែកុំបន្ទោសថាអេឯងខំចម្រើនបជនជូនគាត់ប៉ុណ្្នឹងដែរឥឡូវគាត់បាយជាអាយុខ្លីមែនទេកុំបន្ទោសគាត់តាមពិតគាត់ខ្លីបច្ចុប្បន្នតែវែងបរៈលោកនោះហើយចង់វែងបច្ចុប្បន្នអីស្អីទៀតបើយាយខ្លះ89នេះវិញហើយនឹងចង់បានប្រមាណអូចង់បាន100កៅអារបៀបត្រេតអេលិចត្រេតអីកើតរុញទៅជើងដួលទៅបូងវិញតាមពិតយើងរូតរះឆាប់ស្លាប់ក៏វាល្អដែរឆាប់បានទៅកាន់កន្លែងល្អជាងហ្នឹងបើមកកើតមនុស្សថ្មីវិញអាដែលអានេះឧទាហរណ៍ថាញោមខ្លះគាត់ឆាប់ស្លាប់ហ្នឹងឆាប់បានកើតទៀតហ្នឹងឆាប់បានទៅកន្លែងថ្មីទៀតហ្នឹងដោយសារអីអាត្មាលើកឧទាហរណ៍ថាធម្មតាទេញោមយើងពីមុនយើងមកនៅផ្ទះខ្ទមមែនទេអញ្ចឹងមែនទេញោមផ្ទះខ្ទមនឹងស្លឹកដបូលក៏ស្លឹកអញ្ចឹងក៏ស្លឹកអានៀបអស័យតែដល់រស់ស៊ីមានបានមានលុយធ្វើផ្ទះថ្មនៅខ្ទមស្អីទៀតដាក់តែ3ជើងឲ្យវាដួលទៅទៅនៅផ្ទះថ្មីមិនធ្វើនោះយ៉ាងណាមិញរូបកាយយើងនឹងវាប៉ែតជាងកៅជាងនឹងវាទរុនតរៀងយកពីស្បែកបើទាញវាយឺតចង់មកចំអាមហើយដល់ចង់វែងដល់អង្កាលទៀតប្របាក់កូនប្របាក់ចៅអត់ដែរនឹងតែបើដល់ពេលវេលាទៅហើយយើងបដិសន្ធិមកវិញថ្មីឥឡូវនឹងកៅជាងកៅជាងស្លាប់ឧទាហរណ៍ដល់កើតមកវិញក្មេងកូនងាអាយុ1ខែ2ខែមិនស្អាតវិញអត់ដែរអានឹងដូចផ្ទះឲ្យគេរស់ធ្វើថ្មីអញ្ចឹង
ហើយយើងគ្រប់គ្នាមិនដឹងខ្លាចស្លាប់ទៅស្អីចាស់ចាស់ហើយនឹងខ្លាចស្លាប់ស្អីទៀតបើចង់បានក្មេងវិញទោះតែឆាប់ស្លាប់ដូចកង់ចាស់ម៉ូតូចាស់អញ្ចឹងតែចាស់ដាច់លៀតធ្លាក់យវៈអាណាជិះទៀតគេប្រមូលដែកលក់ឲ្យអត់ចាយឲ្យអត់ចាយលក់ឲ្យគេអាកន្លែងគេស្លគេដាំគេស្លដែកទៅផលិតចេញមកកង់ថ្មីម៉ូតូថ្មីអត់ដែរឥឡូវបើញោមឯងចង់ក្មេងចូលលអត់ដែរទៅចេញមកវិញក្មេងអត់ដែរលស្អីគេមេនហ្នឹងនិយាយគាត់ថាអញ្ចឹងក៏មិនដឹងដែរអ្នកយាយនេះយល់ធោះយល់មែនទេតែអ្នកយល់ធោះអង្គុយដូចទីងមោងអញ្ចឹងញោមយល់ឯងទៅបាត់ជេរម៉ែឯងចូលស្រុកយាយហ្នឹងញោមមើលនេះលោកនេះញាស់តែអញព្រោះយាយស្អាតជាងគេព្រោះអ៊ីនេះមើលទៅទុយភ្នែកទៀតបើមើលចំចាណែអាចេកុំមករបៀបមើលអត់ស្រួលទេមើលយើហើយតោះលោកមើលវិញថាលោកនឹងអាហ្នឹងឥឡូវមកស្អប់ណាថាលោកអាហ្នឹងមែនថាតែខ្លួនលោកយាយប៉ិនេះចេះច្រើនអាត្មាមើលចាស់ក៏មើលក្មេងក៏មើលស្អាតក៏មើលស្អាតប្រាប់តែស្អាតចឹងមកមើលម្ដុំនេះដូចផាត់ម៉ាក់កាយេត្រូវដូចស្អាតគ្រាន់បើនេះម្ដុំនេះមិនដឹងផាត់អីអស់7ខ្លងមិនដឹងស្អាតអីនេះញោមបើលាបទៅចូលអាកន្លែងប្រឡោះភ្នត់ភ្នត់ហ្នឹងស្អាតកើតទេអីខ្លះទៀតហ្នឹងគេថាអីលោកនេះឃើញគេស្អាតមិនបានទេមើលគេរហូតជួយស្អាតមើលបើអាក្រក់អាណាមើលស្គួតទេនិយាយចេញមកផ្លាក់ផ្លុំញោមគ្មានចេះអសរទេនិយាយហ្នឹងមើលទៅមកទៅមកអញ្ចឹងទៅអូមានសាមគ្គីសាមគ្គីហ្នឹងតប៉ោសខោអញ្ចឹងការមើលគ្នាទៅវិញទៅមកក៏នាំមកនៅសេចក្តីសុខដែរណាមើលចុះមើលឡើងឲ្យញឹមដាក់គ្នាដល់នាងកំមុំខ្លះមើលដាក់លោកលោកមើលដាក់ទៅវិញត្រូវគ្នាសឹកព្រួយបានប្តីពន្ធឈួតអញ្ចឹងអូឲ្យលោកសង្រួមអញ្ចឹងនៅញឹកញើមអាត្មាមហៀនមើលទេខ្លាចត្រូវបាត់ណាអាត្មាមហៀនមើលដល់ទៅមើលប្រឡោះដៃម៉ែមហៀនមើលប៉ិនមើលតាមប្រឡោះដៃអានឹងដូចលោកបាំងផ្លិតចឹងអាត្មាសង្រួមណាអាត្មាទៅសូត្រមន្តការគេអាត្មាមិនដែលមើលទេសង្រួមសង្រួមខ្មោចលងស្អីផ្លិតដល់ទៅពេលលាអញ្ចឹងទៅវាតាមជើងផ្លិតណាអាចឆ្អឹងផ្លិតវាមានឆ្អឹងវាហើយវាមានប្រឡោះហើយយើងដាក់យើងមើលឲ្យលេបទឹកមករហូតហើយចេះថាឯងសង្រួមអាត្មាអត់ទេខុសគេនិយាយត្រង់តែមើលអញ្ចឹងមើលអញ្ចឹងចង់ណាថាអីថាសំខាន់នៅលើខ្លួនយើងទេអញ្ចឹងមែនទេនៅលើខ្លួនយើងទេហើយមានតែខ្លះគេចោលចេះទេអូលោកនឹងមកឆៅប្រកែមើលគេអញ្ចឹងបួសមិនយូរខ្មោច7 10ឆ្នាំហើយនឹងវាសំខាន់នៅលើចិត្តយើងទេលោកដាក់ឲ្យគ្រប់20សឹកទៅយកប្រពន្ធ5ប្រពន្ធ1កូន5ប្រពន្ធ1កូន5រលស៊ីបួសអញមកបួសវិញស្រុកលោកគេធ្វើតែអញ្ចឹងឯជួយសើចស្អីគេណាបងយាយនេះសើចដល់លងគ្រឿងសើចចាំបាច់ញោកស្ងល់ដែរអង្គុយស្ងៀមនេះចេះអង្គុយលើដីបើអង្គុយលើផ្ទះបាក់ត្រេងងាប់មលោកដល់មិនសក់អស់ទាំងអាចាមទាំងបាស់ជើងបាស់ដៃទៅណាអស់ហើយណាណាមនុស្សហើយចង់ហប់នេះនៅសើចឌឺទៀតហើយចុះបនថ្ងៃហ្នឹងមានអីឲ្យភ្ញៀវហូបបននំមួយចុកយូនិយាយរឿងអានំមួយចុកហ្នឹងណាបបានលបោយតយងជេកឆ្ងាញ់អ៊ំម៉ែអស់អានឹងក្នុងចុកហ្នឹងណាហើយកូរីសាច់មន់ណាហើយឆ្ងាញ់ផ្ដាំដូនផ្ដាំតអើយមែនអញ្ចឹងមែនញោមបើលោកហួសម៉ោងហើយឆានលេងកើតបើបងញោមប្រកេនឆានទុកព្រឹកឆានឥឡូវហើយទុកព្រឹកដល់ព្រឹកមិនបាច់ឆានទេយើងឆានឥឡូវហើយ
នឹងបាច់នេះព្រឹកបាច់ឆានេះនឹងហ្នឹងកូនសិស្សអាត្មាមក2អាមួយយកនំបញ្ចុកអាមួយយកទឹកសឡឲ្យប្របោយក៏មិនអីដែរអាហ្នឹងយើងឧទាហរណ៍ណាណែបើថាញោមឯងតែចិត្តមិនបានទេអាហ្នឹងក៏មិនដឹងធ្វើម៉េចដែរអាត្មាក៏មិនចង់បានអីទេតែបើឲ្យហ្នឹងដែរនេះមិនចង់បានអេលោកនេះបែបឃ្លានហ្មងមិនស្រួលទេអាត្មាមិនចង់បានទេស្មល់នេះក៏ប្រកេនត្រូវអាបាត់តែបើឲ្យកូនសិស្សបានហ្នឹងហើយអីនិយាយទៅចេញទឹកមាត់វ៉ះណែអញ្ចឹងបានថានេះរឿងចម្រើនបជននិយាយឲ្យញោមស្ដាប់បានកុំឲ្យបន្ទោសថាមកពីលោកមកពីធัวហ្នឹងមិនចេះជួយអាហ្នឹងដោយអាត្មាលើកឡើងធម្មិកឧបាសកមិញហ្នឹងឃើញទេកត់សូត្រធัวឲ្យបានប្រមាណម៉ោងប្រមាណថ្ងៃស្លាប់ដល់ហើយទៅកោឋានសួគ៌នោះជូនកាលចម្រើនបជនខ្លះខ្លីមនុស្សនេះមែនតែទៅវិញនៅទេវលោកកោតមកវិញថ្មីស្អាតចេះល្មមញោមហើយញោមណាឃើញគេស្អាតចង់ស្អាតវិញអាហ្នឹងទៅឆាប់ស្លាប់កើតមកវិញក្មេងបានប្រមាណឆ្នាំកមុំការមានកូនកូនហើយយាយគេយាយគេហើយយាយទួតគេហើយខ្មោចយាយខ្មោចតាគេអាហ្នឹងវាអញ្ចឹងវាត្រឡប់ត្រលិនណាញោមកងកម្មសង្សារចក្រកើតស្លាប់វិលកើតវិលស្លាប់ក្នុងរវងមូលយើងគ្រប់គ្នារាល់ថ្ងៃហ្នឹងកើតស្លាប់ដោយកងអតេះដោយបាល់អញ្ចឹងវាមូលអញ្ចឹងនៅកោតស្លាប់វល់ត្រឡប់ចុះត្រឡប់ឡើងត្រឡប់ចុះត្រឡប់ឡើងមងហូនទៅពៀនឃើញនៅត្រឡប់ចុះត្រឡប់ឡើងត្រឡប់ចុះត្រឡប់ឡើងជាតិនេះមនុស្សត្រឹមត្រូវជាតិបតបទៅឈួតជាតិបតបទៅសទ្ធិជាតិបតបទៅអ្នកមានជាតិបតបទៅសុំទានជាតិបតបទៅអ្នកខ្វាក់អ្នកខ្វិនអ្នកគូអ្នកខ្លងសត្វតែយើងធ្លាប់ទាំងអស់ញាតញោមមិនមែនយើងមិនធ្លាប់ទេអញ្ចឹងឃើញគេអាក្រក់ឃើញគេក្រឃើញគេមិនល្អមិនបាច់សើចមិនបាច់ពៀបជ្រាយគេទេធម្មតាអញ្ចឹងទៅអាត្មាឃើញគេមានជួយអឃើញគេក្រជួយអណិតអត់និយាយដើមគេទេតែក៏និយាយដើមអាត្មាមុននេះចេះវិញតែនិយាយដើមអាត្មាមុនអាត្មាតោវិញហ្នឹងມັນក្រោមពី5រោងអីហ្នឹងគេនិយាយតែ10នាទីហ្នឹងអាត្មាតោវិញມັນក្រោមពី5រោងទេព្រោះមនុស្សអាត្មានិយាយដើមគេបានតែគេនិយាយដើមអាត្មាអត់បានទេញោមក៏មនុស្សមិនសូវក្រោមគេដែរណាលើគេរហូតដែរហ្នឹងសុកចិត្តມັນធ្វើសក្កិវិញឃើញសុកចិត្តធ្វើលោកធម្មតាតើធ្វើសក្កិវត្តឃើញអាចារ្យណាមិនស្រួលបាញ់ចោលថ្ងៃហ្មងអាត្មាជាពិសេសអាគៀបលុយលោកគួចលុយអីត្រូវបាំងស្គលបានម្អង100,000ល្បិចដកអស់លេងទុកតែម្អង20,000អីមានកំភ្លើងបាញ់ចោលថ្ងៃហ្មងអញ្ចឹងបានលោកគេមិនអោយកាន់កំភ្លើងនោះវាខុសច្បាប់ដល់ឃើញបើកាន់បានអាមេក្រោកអាចារ្យណាខុសទាំងកាប់មុខទីនេះវាអាចារ្យយើងនេះល្អហ្មងយោចាយើងនេះស្អាតស្អាតណាញោមអើយដូចតាពាំងកញូងអញ្ចឹងណាដឹកនាំបនទាំងដូចមិនតាន់សូតមិនណានៅលោកអើយនៅអូអញ្ចឹងបាននឹងបានហើយអញ្ចឹងអូនតិចទៀតងាប់ម៉ោងជិត25នាទីមើលច្រឡំមិញចោលនេះ425ហិចញោមឯងចង់ឲ្យលោកទេថែមឲ្យមិនដែលថែមស្អីលោកអីថែមនំបញ្ចុកឲ្យថែមនំបញ្ចុកអត់ថែមទឹកស្លោណាអូថែមអូថែមទឹកស្លោថែមថែមស្លោឲ្យនំបញ្ចុកអត់មានថែមបោយងជ័យហ្នឹងណាตอ
វិសាច់មកអត់បានឆ្ងាញ់អឺឆ្ងាញ់ហើយខ្ញុំនៅឆ្ងាញ់ទាំងអស់ចុះឡានមកច្រើនហ្នឹងខ្ញុំមកពីវត្តអ្ហ៎អសាធុខ្ញុំហ្នឹងហើយអញ្ចឹងគ្រាន់តែចាំបញ្ញាបញ្យលញោមអញ្ចឹងណាហើយជួនកាលចម្រើនបជនខ្លះហ្នឹងវាអាស្រ័យនឹងវិញទាំងបច្ចុប្បន្នវិញទាំងប្រាក់លោកចង់និយាយថាបច្ចុប្បន្នហ្នឹងគាត់កំឡុងប្រឡែងមកមួនណាកំឡុងប្រឡែងមកមួនបានន័យថាបច្ច័យ4គាត់ប្រើប្រាស់បានគ្រប់គ្រាន់ធ្វើឲ្យកំឡុងគាត់ខ្លាំងសុខភាពគាត់ល្អផ្សំនឹងអំពើល្អគាត់ធ្វើរាល់ថ្ងៃផងរក្សាសិល5ចាំសិល8ស្អាតបាតផងប្រព្រឹត្តនៅកុសលកម្មបត្តិទាំង10ស្អាតផងអាហ្នឹងបច្ចុប្បន្ននឹងវែងហើយទៅប្រាក់លោកក៏វែងដែរឃើញទេចម្រើនប្រជជនមិនមែនធ្វើអត់ប្រយោជន៍ទេមានធម្មកថាខ្លះលោកទេសនាចេះលោកថាចម្រើនប្រជជនវាមិនបានទេបើចម្រើនច្រើនមែននោះគ្មានអ្នកងប់ទេមិននិយាយចឹងបានទេនិយាយចឹងអត់ត្រូវទេយើងសិក្សានៅក្នុងធម្មបទតកថាមានសម្ដែងរឿងអាយុវត្តនៈកុមារដែរតាកុមារនឹងត្រូវស្លាប់ដែរតាប៉ុន្តែដោយសារតែឪពុកនឹង3កូនទៅជួបព្រះសម្មាសម្ពុទ្ធបានព្រះអង្គប្រាប់ឲ្យធ្វើពិធីនិមន្តភិក្ខុសង្ឃសម្ដែងព្រះបរិត្តប្រមាណ6រាត្រី7រាត្រី6រាត្រី7រាត្រីដល់ឲ្យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងទៅទៀតដល់ឲ្យអញ្ចឹងទៅក៏ម៉ាងដោយអំណាចព្រះបរិត្តអវរតកយៈដែលជាសនាដៃស្ដាំស្ដាច់វេសវ័នដែលមានកម្ពីត្រូវស៊ីអាយុវតនកុមារហ្នឹងព្រោះអាយុវតនកុមារហ្នឹងជារង្វាន់របស់អវរតកយៈដែលជាសនាដៃស្ដាំស្ដាច់វេសវ័នហ្នឹងត្រូវបានស៊ីកុមារហ្នឹងប៉ុន្តែដោយអំណាចព្រះបរិត្តភិក្ខុសង្ឃផងមានព្រះសម្មាសម្ពុទ្ធជាប្រធានផងម្ល៉ោះហើយយៈហ្នឹងមិនហ៊ានចូលចិត្តឯណាខ្ទៀត12យោជហើយមួយយោជមាន16គីឡូហើយក្នុងមួយគីឡូមាន10ខាំបើអញ្ជើញខ្លះស៊ីបានតែ7ខាំកន្លះទេអាហ្នឹងវាអញ្ចឹងដល់អញ្ចឹងទៅមានបានស៊ីណាដល់ថ្ងៃទី8រួចខ្លួនកុមារហ្នឹងមានអាយុ120ឆ្នាំមិនមែនធ្វើអត់ប្រយោជន៍ណាមិនមែនធ្វើអត់មានរឿងរ៉ាវទេដូចរឿងសោតមន់សោតអីមិនមែនអត់ប្រយោជន៍ណាចាស់ពីបរមបុរាណមកឯងនេះសិក្សាចេះក្រោយគេទៅជាថាចាស់ចាស់ពីមុនភ្លឺមន់លោកសូត្រមន់មន់លោកម្ដោះគ្រោះនឹងគ្មានបានប្រយោជន៍អីខ្លួនឯងកាលពីមិនតាន់កើតមានដឹងខ្យល់អីណាបើសូត្រមន់ភ្លើសូត្រមន់ភ្លើហ្នឹងមន់លោកសូត្រមន់ហ្នឹងភ្លើអមម្ដោះគ្រោះថ្នាក់ហ្នឹងឲ្យវាអស់គ្រោះហ្នឹងធ្វើហ្នឹងវាខុសវាមិនត្រូវមែនទេយើងពិចារណាផងមែនចាស់ចាស់ដឹកនាំហ្នឹងវាខុសទេតែក៏វាមិនមែនត្រូវទាំងអស់ដែរវាត្រូវមួយចំនួនធំខុសមួយចំនួនតូចវាចេះកើតព្រះបរិត្តនឹងខ្លាំងប្រកែតមិនខ្សោយទេដូចជាអ្នកមានឧបតវៈហេតុអីមួយឬក៏យុសពអីមិនល្អមាននិមិត្តអាក្រក់អាចេះអាចោអីហ្នឹងគេនិមន្តលោកចម្រើនព្រះបរិត្តនិមន្តលោកសូត្រអីអញ្ចឹងទៅយើងស្ដាប់ដោយការគោរពផងបាបប្រគ្រោះឬក៏ចង្រៃកលៈកណីទាំងឡាយដែលកើតអំពីអមនុស្សបៀតបៀនហ្នឹងវាខ្លាចព្រះបរិត្តវារត់ចែកជើងគ្នាដែរតាមិនអត់ប្រយោជន៍ទេណាអរេអីទៅជាស្អីអាណាលោកសោតនឹងវាខុសអាចេះអាចោះអើម្ដោះគ្រោះនឹងវាអាចេះអាចោះទេអាម្ដោះគ្រោះនឹងវាបានខ្លះបានខ្លះដែរ
ឧបមាតាគ្រោះហ្នឹងវាល្មមល្មមវាបានដែរតែបើគ្រោះជាពាក់លុយគេអាណាទៅជួយអត់ម៉េចវិញទៅជាពាក់លុយគេអាហ្នឹងទៅសងគេអាបដិគុណជួយសូតដើម្បីកុំឲ្យគេមកទៀលុយស្គួតបើលោកគេមកទៀលុយថ្លៃដែកដែរណាអាណាជួយឯងអត់ម៉េចវិញអាហ្នឹងវាដល់វាជ្រះក្អែលអញ្ចឹងមើលវាអស់ប្រមាណលុយអញ្ចឹងមែនទេនេះទេសនានិយាយឲ្យវាចំអញ្ចឹងទេសនាគេប្រែអាទូនមានព្រៀងប្រដៅហើយពាក្យថាទូនមានមួយម៉ាត់ហ្នឹងគេមិនដែលលើកធួយណាមកទូនមានទេធួអាមួយម៉ាត់ពីរក្រៅពីហ្នឹងសម្រាយសុទ្ធសំខាន់ឲ្យតែគេស្ដាប់បានគេយល់អាហ្នឹងអង់គ្លេសគេថា no problem ហ្នឹងមានបញ្ហាទេអាកន្លែងហ្នឹងសំខាន់ឲ្យតែគេយល់កុំចាំដល់ស្អីយ៉ាងណាធួអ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 ាលើកធួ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 ហ្នឹងស្អីតិចសាច់ធួមានលោកខ្លះគេថាឲ្យអាត្មាលោកហ្នឹងទេគ្មានសាច់ធួទេប៉ណ្ណាអ្នកមានសាច់ធួគ្មានអាណាមុនដល់ឲ្យអត់សាច់ធួហូបពេលដេកមិនបានអាម៉េចមិនខ្លាំងដល់អត់ដែរអញ្ចឹងអញ្ចឹងអីម៉ែម៉ែអីអីនេះអីអញ្ចឹងមែនទេអីនេះអីនេះរឿងអៀនអៀនមែនអីនេះអាហ្នឹងវាអញ្ចឹងទេអ្នកឯងទេស្អីទេឡុងចាន់ថាទេរបៀបឡុងចាន់ថាឡុងចាន់ថាធ្លាប់និយាយថាទេទេខុសគេទេខុសគេសំឡេង original original ហ្នឹងបានន័យថាធម្មជាតិពិតពិតមិននៅកាច់ប្របេនៅមហឺតមកអត់ទេឃើញទេ original អាហ្នឹងអញ្ចឹងអត់មាន copy ញ៉េញ៉ៃសំឡេងគឺធម្មជាតិមកអី original គឺវាល្អហ្មងនិយាយទៅហើយសំឡេងមិនសូវចេះស្អាតចេះស្អកអីគេទេមុននឹងមកទេអស់ប្រហុកប្រហែលមកគុំហើយអរគុណឯងញោមប៉ោយប៉ែតផ្ញើប្រហុកឲ្យប្រហែល10គីឡូប្រហុកថៃអូឆ្ងាញ់អូម៉ែញោមអូយងាញ់ហ្មងវិញអស់ស្វាយប្រហែលមួយដាក់ទុកទុកស្រេកស្រេកដល់ហ្នឹងវាចឹងទេញាតញោមគ្មានបញ្ហាទេញាតញោមពេញចិត្តចង់រួអង្គណាចេះសាច់ធួទៅរួទៅហើយបើមិនរួអាត្មាគុំកំងតិចកំងអត់ឯកុនណាទេសនាបនកណាហ្នឹងទេសាច់ធោឲ្យច្រើនតិចអាត្មាថាបើអញ្ចឹងទៅដល់សូត្រធម៌បណ្ដោយនមោតសៈភគវៈតោអរហតោសម្មាកុសលាធម្មាកុសលាធម្មាជាកតាធម្មាសុខាយវេទនាកណេអវិជ្ជាបច្ចយាសង្ខារសង្ខារបច្ចយាវិញ្ញាណហ្នឹងសាច់ធោសុទ្ធស្ដាប់បានអត់តបណាស់អាកំងហ្នឹងវាអញ្ចឹងបាច់កំងបើថាអាត្មាមន់អាត្មាអាត្មាទេអីស្ដាប់ហ្នឹងនិយាយគោស្ដាប់គោនិយាយដើមណាស្ដាប់ដើមហ្នឹងបាច់នៅស្អីណានៅទេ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 មានអ្នកខ្លះទៀតអាត្មាទៅទេទេអញចង់ស្ដាប់ទេហាងលោកហ្នឹងគ្មានសាច់ធោះអាណាងវយស្ដាប់អ្នកខ្លួនឯងមុខក្រាស់ចង់មកឃើញឡុងចន្ទាឃើញឡុងចន្ទាស្អាតចង់ស្រឡាញ់គេដែរណាណាគេមិនដឹងហ៎និយាយឲ្យវាលោយ៉ាងគេអញ្ចឹងក៏និយាយអន់យ៉ាងនេះវិញមកកើតនឹងណាហ្នឹងវាអញ្ចឹងធម្មតាធម្មតាអញ្ចឹងទៅហ្នឹងហើយធម្មតាអញ្ចឹងមកនិយាយទៅអញ្ចឹងស្ដាប់កើតក៏មិនកើតក៏បាច់ទៅធម្មកថាស្រុកខ្មែរមានដូចពីដើមហ្នឹងមែនទេលោកអ្នកទេសពីដើមមកខេតមាន2 3អញ្ចឹងមែនទេញាតិញោមពីមុនឥឡូវនេះគ្រាន់តែខេតតកែវដើរវៃចោលមួយថ្ងៃងាប់អត់អស់ទេក៏លោកអ្នកទេសហើយនៅកំពង់ស្ពឺកំពង់ឆ្នាំងបាត់ដបងពោធិ៍សាត់អភិធម្មក៏មានស្អីស្អីក៏មានមិនមុនបើដឹងតែអាត្មាមិនមានសាច់ធោះហើយប្រឹងមកម៉េះមកពីខ្លួនឯងចង់បានគេដែរហ្នឹង
ចង្ងឹះមេវែងមែនបើមានអ្នកខ្លះគេខមមិនចិត្តទេណាចាំបាច់ធ្វើមុខធ្វើមាត់ធ្វើសាញ់តែគេណាសាញ់តែគេណាវាមិននេះអូធ្វើអញ្ចឹងត្រូវអាបាត់មែនណាធ្វើអញ្ចឹងខុសហ่ะធ្វើគេណាទៅស្អីបើខ្លួនឯងណែមិនធ្វើដែរដល់តបណាអ្នកទៅនឹងបានអានៅជុតផ្ទះហែដល់អាកើធ្គាមទាំងអស់មែនណាស្អោះឲ្យសើចស្អីគេសើចនិយាយនេះហើយនំចុកហើយខ្លួនឯងសោះថាយាយសតដល់ហើយបានជប់ទេហើយអំតានអាជប់ទេមនុស្សចង់ធ្លាក់ថ្លើមហីប៉ណ្ណឹងបានហោះស្រីទឹកដាក់បោកច្រើនពេកលោកស្រីទឹកហើយថ្ងៃមិញអត់បាយថ្ងៃត្រង់ទៀតណាព្រឹកមិញទេនៅកោះធំក៏ធំទៅញោមនោះគាត់ប្រគេនបបរពីរអង្គហ្នឹងមានឆាន់នៅហោងណាខ្លាចគេមើលមាត់លើផ្ទះនោះអោមយុទ្ធយោយុទ្ធយោចោលអាយ៉ាស់ពោះនោមតែ3ដងអស់លីងដល់វត្តដាក់អាប្រហុកថៃមួយស្វាយម៉ែយុទ្ធយោយុទ្ធយោអស់ទឹកប្រហែល2លីត្រប៉ោងពោះនោម3ដងអស់លីងហេវអដែលនឹងឲ្យរៀងប៉ិនតែអាត្មាឆាន់អញ្ចឹងរៀងស្អាតរៀងតែប៉ុណ្្នឹងញោមគីឡូថ្លឹងនៅអូស្ត្រាលីបានឡើង2គីឡូ62ឥឡូវនេះអត់បាយដូចម៉ានថ្ងៃហើយឥឡូវធ្លាក់សល់60វិញហើយមិនស្រួលហ្នឹងហើយឥឡូវប៉ណ្ណេះចោះញាតញោមហើយគាត់ណផ្ដែផ្ដាំថាបើម៉ែយើងមិនសូវស្រួលអញ្ចឹងអាសាមើលថែគាត់បន្តិចច្បាច់ដៃច្បាច់ជើងអីអញ្ចឹងកុំច្បាច់កបាច់ដៃច្បាច់ជើងអាសាកោខ្យល់ឲ្យគាត់ហើយកំពុងហឺតអាឋានចាប់ខុនហ្នឹងអាហ្នឹងហឺតក៏បានលេបក៏បានតាមតម្រូវការណាអានឹងពេលយើងហឺតយើងមូលតានេះវាទៅយើងហឺតពីមុខហើយបើយើងចង់លាបយើងមូលគូតវាទៅចាក់មកលាបហឺតក៏បានលាបក៏បានណាព្រោះចាស់ហ្នឹងគាត់មិនសូវជាទេហើយគាត់ឈឺមានម៉ែខ្លះគាត់ឈឺមុខមិនសូវរីកប្រមាណទេឈឺសួរទៅឈឺរហូតព្រោះគាត់អត់លុយលេងស៊ីគូឈឺរហូតហើយអាសាលូកកប៉ាវគាត់ផងបើថាគាត់មិនសូវស្រួលខ្លួននឹងអស់លុយហើយចឹងដាក់100,000 50,000អីតាមការគូចឹងណានឹងចឹងទេព្រោះហើយសំខាន់មើលថែតាមគាត់កុំប្រចាំគ្នាឥឡូវប៉ុណ្ណេះចុះដល់ពេលវេលាមិនតាន់សូត្រមន្តផងខ្ញុំកណាចូលរួមបានតែប៉ុណ្ណេះទេហើយកុំបកែប្រកាន់អីចូលចិត្តនិយាយឲ្យញាតញោមសុបាយពេញចិត្តចាំស្ដាប់បើមិនពេញចិត្តទៅងាប់ឯណាក៏ទៅហើយសុំជូនបងកុំចេះហ៊ានមួយអាត្មាពេញចិត្តចាំមកបើមិនពេញចិត្តមិនបាច់មកទេពេញចិត្តចាំមន់បើមិនពេញចិត្តបាច់មន់ពេញចិត្តចាំចូលមើលក្នុងភេកបើមិនពេញចិត្តទៅងាប់ឯណាក៏ទៅបាច់មើលបាច់ស្អីទេគ្មានអាណាងវឲ្យចូលមើលក្នុងភេកឡងយ៉ាងថាទេឥឡូវប៉ុណ្នេះចុះហើយសូមជូនបុណ្យកុសលដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាបានសុខចម្រើនប្រគេនបុណ្យព្រះអង្គគ្រូគ្រប់ព្រះអង្គមានបជនវិញយឺនយូរហើយកូនចៅទាំងអស់គ្នាជូនមគ្គជូនផលឲ្យរកស៊ីមានបានហើយយុវវិញទាំងអស់គ្នាទៅណាអនុមោទនាការចូលរួមសម្ដែងសន្និបាតថាចប់ត្រឹមលោកហេវបាយប៉ុណ្ណេះឯងអេវ៉ាំង